ការប្រគំតន្ត្រីរយៈពេល 3 ថ្ងៃធ្វើឡើងនៅឈៀនធំ 1បានក្លាយទៅជាឈៀនសំរាមចានេះគឺជាព័ត៌មានមួយដែលកាលពីពេលថ្មីៗនេះគឺមានឧឈៀនមួយដែលមានឈ្មោះថា Little John Just ស្ថិតនៅកណ្ដាលទីក្រុង រីដឌីងរបស់ចាក់កភពអង់គ្លេសហើយបានក្លាយទៅជាឧឈៀនសំរាមដ៏ធំមួយបន្ទាប់ពីការប្រគំតន្ត្រីនៅក្នុងពិធីបុណ្យជាតិដែលមានឈ្មោះថារីដឌីងហ្វេស្ទីវ៉លហើយសម្រាប់ការប្រគំនេះរយៈពេល 3 ថ្ងៃហើយឥឡូវនេះគឺត្រូវបានគេថតរូបភាព ដែលមានទេសនិកជនប្រមាណជា 750000 នាក់ទៅទេសនាហើយរួមជាមួយនឹងកំពង់ស្រាបៀរប្រអប់បារីនិងកំទេចអាហារផ្សេងៗឥឡូវនេះឧឈៀនដែលស្រស់ស្អាតនេះបន្តពីប្រគំតន្ត្រីហើយត្រូវក្លាយទៅជាឧឈៀនសំរាមដែលសារតែមិនសល់ទុកនៅសំរាមជាប្រមាណជា 750 ចាក់ខ្លាំងមែនទេ 3 ថ្ងៃ 3 ថ្ងៃអដឹងថាគាត់អដឹងថាមានការសម្អាតឬក៏យ៉ាងម៉េចទេបើចាំថ្ងៃក៏ប៉ុន្តែនៅពេលដែលរៀបចំការប្រគំតន្ត្រីចប់ 3 ថ្ងៃគឺសំរាម